យកមកអស់គ្នាមកនិយាយទៅគ្រប់ទម្រង់មកអ្នកនរទុំសរសើរមកសើពួកគាត់មែ team យើងចូលឆ្នាំហើយមិនដែរមិនដែរសប្បាយឆ្នាំនេះបាទគឺឆ្នាំនេះគឺសប្បាយខ្លាំងមែនទេអ្នកនរគ្នាបាទហើយសប្បាយសប្បាយកុំភ្លេចមើលកងអ្នកនរគ្នាបាទសប្បាយប្រហែលថ្ងៃគឺយកចូលមកមើលកងគឺរីងអស់ហើយអ្នកនរគ្នាបាទ team ខ្ញុំខាងនេះគឺចាប់ដើមញ៉ាំមីបដាបដាអ្នកនរគ្នាអើយដោយសារចូលឆ្នាំសប្បាយភ្លេចភ្លេចមើលអ្នកនរគ្នាភ្លេចមើលកងគឺចាយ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 ឥឡូវដល់វគ្គ អស់លុយចាយហើយអ្នកនរគ្នាមកចូលឆ្នាំនេះខ្ញុំឃើញថាមានវីដេអូផ្ទុះខ្លាំងមែនទែនបាទគ្រប់បែបគ្រប់ទម្រង់មែនទែនអ្នកនរគ្នាគឺមានច្រើនចឹងនិយាយទៅមួយឆ្នាំនេះគឺប្លែកខ្លាំងមែនទែនអ្នកនរគ្នាគឺប្លែកដល់ថ្នាក់ខ្ញុំខ្លួនឯងក៏សឹងតែមិនជឿថាបងប្អូនយើងលេងលក្ខណៈបែបសប្បាយសប្បាយបែបហ្នឹងហើយមានគឺគ្រប់ទម្រង់អ្នកនរគ្នាបាទឆ្នាំនេះគឺប្លែកពីរាល់ឆ្នាំគឺរាល់ឆ្នាំគឺអត់សូវចឹងទេតែឆ្នាំនេះគឺប្លែកខ្លាំងមែនទែនឥឡូវយើងមកមើលវីដេអូបែបខ្មោចឆោអ្នកនរគ្នាបាទនេះស្លតែមើលរឿងចិនឥឡូវស្រុកខ្មែរក៏មានអ្នកនរគ្នាបាទប្លែកមែនទែន បាទនេះអឺគ្រូចាប់ខ្មោចរបស់នេះអានងមកឆោតដល់លេងចូលឆ្នាំហ្នឹងបាទនេះនិយាយទៅគឺផ្លែកយ៉ាងមកគាត់ហ្នឹងបាទនេះបាទបើឆោតក្លុកនៅវត្តភ្នំទាំងអស់គ្នាបាទគ្រូចាប់ខ្មោចនងមកឆោតទៅលេងសង្ក្រានទាំងអស់គ្នាបាទឥឡូវអស់ពីអឺ ណានាគេ អឺខ្មោចឆោតលេងសង្ក្រាននៅខាងវត្តភ្នំឥឡូវជិះលមកម្ដងមកខ្មោចឆោតមកលមហ្នឹងបាទ បានចេញមកអស់ហើយតែនៅសំមនុស្សម្នាក់មិនទាន់មកតើគឺជានរណា និយាយទៅប្លែកមកបាទឆ្នាំនេះគឺប្លែកខ្លាំងមែនទែនទាំងអស់គ្នា សូមគោរពលោកអបរាជលោកបេតង មកល្មមបាទគ្រូចាប់ខ្មោចមួយខ្មោចឆៅហ្នឹងនេះគ្រូប្លែកមែនទែនហ្នឹងឆ្នាំនេះខ្ញុំសរសើរមកសរសើរបងប្អូនយើងទៅគឺប្លែកប្លែកបាទ ខ្ញុំទទួលបញ្ជាពីទីប្រឹក្សានៅទីនេះដើម្បីរងចាំលោក មកមកមកអស់ហើយបាទ បើខ្ញុំទៅ បាទឥឡូវយើងមួយ Spider-Man បាទ Spider-Man ស្រុកខ្មែរឆ្នាំនេះស្វោហ្នឹងនេះស្វោខ្លាំងមែនទែនស្វោច្រើនចូលដល់អើទៅ Spider-Man Spider-Man ខ្លាចប៉ូលីសចាប់ហ្នឹងនេះមកលេងខ្លាចប៉ូលីសចាប់ហ្នឹងនេះមើលទៅសប្បាយម្យ៉ាងមកគាត់តែហ្នឹងនេះបាទឆ្នាំនេះយកបានវាយរជាមួយនឹងគេអញ្ចឹងមកខ្ញុំបានទៅលេងបែបហ្នឹងទៅសប្បាយមិនទៅបាទវីដេអូនេះកំពុងផ្ទុះហ្នឹងនេះបាទអារឿងគេឆែកក្លឹបក្រុមដី style យកមកអស់នេះមកនិយាយទៅគ្រប់ទម្រង់មកអ្នកទុំសរសើរមកសើពួកគាត់សើពួកគាត់មែនទេបាទប្លែកប្លែកទាំងអស់នេះបាទឆ្នាំនេះគឺប្លែកខ្លាំងមែនតើបាទ OK ទាំងអស់គ្នាអញ្ចឹងខ្ញុំគិតថាឆ្នាំនេះគឺសប្បាយខ្លាំងខុសពីឆ្នាំតមិញដោយសារឆ្នាំនេះគឺលក្ខណៈថាមកគ្នាយើងក៏តែងខ្លួនប្លែកប្លែកច្រើនមែនទែនទាំងអស់គ្នាបាទហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះពីដើមរហូតដល់ចប់អរពេញចិត្តកុំភ្លេចជួយ share ខ្ញុំបានមួយអរគុណច្រើនជម្រាបលា bye bye.